ចាសសូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាសថ្ងៃនេះផងដែរ Channel នេះខ្ញុំសូមនាំអារម្មណ៍បងប្អូនទាំងអស់គ្នាចាំមកតាមដាននៅព័ត៌មានកំសាន្តមួយចាសដែលមានចំណងជើងថាលើកទី1ហើយនីរតនានិង Step ប៉ះគ្នាក្នុងបាត់តែមួយបិទជាពីរោះប្លែកចាសប្រិមត្តជាច្រើនដែលនិយមតាមដាននិងចូលចិត្តស្ដាប់នៅបទចម្រៀងខ្មែរប្រកាសជាបានជ្រាបហៅថាតារាចម្រៀងប្រុសស្រីជាច្រើនដួងតែងតែបញ្ចេញនៅបទចម្រៀងជាច្រើនជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃដែលបទនីមួយៗសុទ្ធតែពិរោះនិងគួរឲ្យចាប់អារម្មណ៍ជាស្ដែងការពីពេលថ្មីៗនេះតារាចម្រៀងប្រុសពីរដួងលោក Step និងលោកនីរតនាចានៅក្នុងផលិតកម្មហងមាសចាបានធ្វើការចាប់ដៃគ្នាចាជាលើកដំបូងបញ្ចេញស្នាដៃរួមគ្នាក្រោមការនិពន្ធដោយលោក Step នៅក្នុងបទថ្មីអូនខ្ពស់ពេកហើយតាមរយៈបទចម្រៀងមួយនេះត្រូវបានគេចាប់អារម្មណ៍ថាពិតជាប្លែកព្រោះនៅក្នុងនោះក៏មានការច្រៀងជាមួយចាននឹងលំនាំនៅបទច័ន្ទអើយដែលជាបទមរតកដើមដែលគ្រាន់តែមានការកែសម្រួលអត្ថន័យប៉ុណ្ណោះចាទន្ទឹមនឹងនេះដែរឃើញថាបទចម្រៀងដ៏ប្លែកជាមួយនឹងការច្រៀងជាមួយគ្នាលើកដំបូងមួយនេះបានធ្វើឲ្យអ្នកគាំទ្រជាច្រើនចាប់អារម្មណ៍និងពេញចិត្តយ៉ាងខ្លាំងតែម្ដងចាអញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា